អ kind of an ្នកជំនាញជនជាតិមីត្រីចិននិងរុស្ស៊ីនៅថ្ងៃប្រហស្សប្តានេះបានបោះឆ្នោតវេតូលើសេចក្តីព្រៀងដំណោះស្រាយដាក់តុនកម្មបន្ថែមទៅលើប្រទេសកូរ៉េខាងជើងពាក់ព័ន្ធនឹងការធ្វើតេស្តមីស៊ីលប្លោងឡើងវិញនៅក្នុងរយៈពេលប្រហែលខែមកនេះដែលស្នើឡើងដោយสหរដ្ឋអាមេរិកនេះបតាមការចិញ្ចឹមផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅព្រឹកថ្ងៃសុក្រទី27ខែឧសភាឆ្នាំ2022 ជននឹងរុស្ស៊ីនៅថ្ងៃប្រវត្តិសាស្ត្របបដានីបានបោះឆ្នោតវេតូលើសេចក្តីព្រៀងដំណោះស្រាយស្នើឡើងដោយសហរដ្ឋអាមេរិកដើម្បីដកតនកម្មបន្ទាយមលើកូរ៉េខាងជើងពាក់ព័ន្ធនឹងការធ្វើតេស្តមីស៊ីលប្លង់ឡើងវិញប៉ុន្មានខែកន្លងមកនេះនេះបើយោងតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី27ខែឧសភាឆ្នាំ2022នៅក្នុងការបោះឆ្នោតសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចំនួន13បានបោះឆ្នោតគាំទ្រលើសេចក្តីព្រៀងដំណោះស្រាយរបស់សហរដ្ឋអាមេរិក ដោយមានគោលដៅហាមឃាត់ការនាំចេញថ្នាំជក់និងព្រេងទៅកាន់កូរ៉េខាងជើងក្រុមទាំងដាក់បញ្ចូលក្រុម hacker ឈ្មោះ Lazarus ដែលមានទំនាក់ទំនងជាមួយទីក្រុងព្យុងយ៉ាងទៅក្នុងបញ្ជីខ្មៅផងដែរអគ្គរដ្ឋទូតអាមេរិកប្រចាំ UN លោកស្រី Linda Thomas-Greenfield បានហៅការបោះឆ្នោតខាងលើគឺជាថ្ងៃដ៏គូអស្ចារ្យសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាមួយការសង្កត់ធ្ងន់ថាពិភពលោកកំពុងប្រឈមមុខនឹងគ្រោះថ្នាក់ដ៏ពិតប្រាកដពីសំណាក់កូរ៉េខាងជើងហើយថាការនៅស្ងៀមរបស់ក្រុមប្រឹក្សាសន្តិសុខ ន <Sess> ឹង <Sess> មិនអាចលុបបំបត្តិឬកាត់បន្ថយការកម្រៀមកំហៃនេះបានទេគូបញ្ជាក់ថាការបោះឆ្នោតនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃប្រហស្សសัปดาห์នេះបានកាត់មានឡើងបន្ទាប់ពីកូរ៉េខាងជើងបានបាញ់មីស៊ីលផ្លោងចំនួន3គ្រាប់ក្នុងនោះមាន1គ្រាប់ត្រូវបានគេជឿចាត់ថាជាមីស៊ីលផ្លោងអន្តរទ្វីប ICBM តែប៉ុន្មានម៉ោងបន្ទាប់ក្រោយប្រធានាធិបតីអាមេរិកលោក Joe Biden បញ្ចប់ការបំពេញទស្សនកិច្ចក្នុងតំបន់អាស៊ី ឯកទេសញ្ញាសសាយឆ្អឹងសាច់ដុំ